ថ្ងៃហ្នឹងផងដែរបងអូនមកបំពេញចាបំណងរបស់បងស្រីដែលគាត់បានចូល comment សួរថាតើនៅក្នុងបរិយារបស់បងអូនមាន promotion អ្វីថ្មីអត់ចានៅក្នុងឱកាសបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរខាងមុខនេះចាអញ្ចឹងខ្ញុំសូមជំរាបជូនបងស្រីចាសម្រាប់ promotion ថ្មីយើងឥឡូវយើងមានហើយចាអញ្ចឹងសម្រាប់បងបងដែលគាត់អញ្ជើញមកសាកសួរព័ត៌មានបន្ថែមពីខាងការិយាល័យលក់របស់បងអូនចានឹងមានឱកាសវាយក្អមនាំសំណាងសម្រាប់ promotion នេះគឺយើងមានទាំងពីរប្រភេទម៉ូទះចាដែល model ទី1ហ្នឹងមានតម្លៃបង់ប្រាច់ត្រឹមតែ49,000ដុល្លារនិង model ទី2មានតម្លៃបង់ប្រាច់ត្រឹមតែ56,000ដុល្លារនៅក្នុងនោះផងដែររួមមានដូចជាទូរស័ព្ទ iPhone 16សាច់ប្រាក់2025ដុល្លារនិងម៉ូតូ Honda Beat ឆ្នាំ2025ហើយអ្វីដែលពិសេសគឺរង្វាន់សាច់ប្រាក់ចំនួន2025ដុល្លារគុណនឹង2តែម្ដងចានៅក្នុងវីដេអូនេះផងដែរបងអូនចង់បញ្ជាក់សប្តាហ៍ថ្ងៃនៅក្នុងបរិយាសុវណ្ណភូមិ CPO វិឡាខាងបងអូនគឺយើងមានអតិថិជនរស់នៅច្រើនកកមែនតើចាបូករួមទាំងសេវាកម្មសន្តិសុខ24ម៉ោងថែមទៀតអញ្ចឹងសម្រាប់ព័ត៌មានលម្អិតពុកម៉ែបងប្អូនអាច chat ចូលក្នុង page ឬមួយក៏ទំនាក់ទំនងលេខទូរស័ព្ទក្រុមការងារដាក់នៅខាងលើយើងមានក្រុមការងារគ្រប់គ្រាន់សម្រាប់ផ្ដល់ព័ត៌មានលម្អិតជូនពុកម៉ែបងប្អូនរួសរាន់ឡើងចារង្វាន់នេះយើងមានត្រឹមតែ20នាក់តែប៉ុណ្ណោះអញ្ចឹងកុំឲ្យឱកាសពិសេសនេះរំលងផុតទៅបងបងអាចទំនាក់ទំនងមកឥឡូវឬមួយក៏អញ្ជើញមកដល់ទីតាំងផ្ទាល់ចាជួបជាមួយនឹងបងអូននិងវីដេអូក្រោយទៀតចាអរគុណ។